បាទសួស្តីកូនកូនអស់គ្នាអញ្ចឹងថ្ងៃនេះលោកគ្រូនឹងនាំកូនកូនអស់គ្នាមកសិក្សាមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី6ទៀតហើយគឺមេរៀនទី6បរិមាត្រហើយលោកគ្រូនឹងនាំកូនកូនទៅសិក្សាលំហាត់និងចំណោទទី1ទី2ទី3ទី4ទី5ទំព័រទី32បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលលោកគ្រូសូមនាំកូនកូនទៅសិក្សាទាំងអស់គ្នាហើយកូនកូនអស់គ្នាកុំភ្លេចត្រៀមប៊ិចត្រៀមខ្មៅដៃត្រៀមក្តារឈ្នួនរៀនកណនីជាមួយគ្រូផងណាបាទអញ្ចឹងបានយើងអាចដោះស្រាយលំហាត់ទៅឆាប់យល់ណាបងណាបាទតោះឥឡូវដើម្បីកុំឲ្យខាតពេលយើងចូលដល់ចំណោទទី1តែម្ដងបាទអញ្ចឹងលំហាត់ទី1នេះគេឲ្យយើងគណនាបរិមាត្ររង្វង់បាទអញ្ចឹងបរិមាត្ររង្វង់នេះគឺកូនទាំងអស់គ្នាត្រូវតែចាំណាអញ្ចឹងបើសិនជាអង្កត់ដែលគូសពីរង្វង់មួយខាងមករង្វង់មួយខាងទៀតកាត់តាមផ្ចិតណាបាទកាត់តាមផ្ចិតនេះកាត់តាមផ្ចិតរង្វង់ហ្នឹងអញ្ចឹងគេហៅថាអង្កត់ផ្ចិតអញ្ចឹងកូនចំណាំណាបាទអញ្ចឹងកាលណាគេប្រាប់អង្កត់ផ្ចិតតើយើងប្រើរូបមន្តណាដើម្បីបរិគណនាបរិមាត្ររង្វង់បាទអញ្ចឹងមកខាតពេលតោះអញ្ចឹងរូបមន្តវាមាន2មែនទេកូនបាទ 1p ស្មើ d ផាយអញ្ចឹងមានន័យថាបរិមាត្ររង្វង់គឺបរិមាត្រស្មើអង្កត់ផ្ចិតគុណនឹងផាយបាទហើយផាយកូនស្គាល់ហ្នឹងគឺតម្លៃរបស់ផាយគឺ 3.10 14បាទតោះអញ្ចឹងយើងប្រើរូបមន្តដោយសារគេយើងស្គាល់អង្កត់ផ្ចិតណាអញ្ចឹងដោយសារយើងស្គាល់អង្កត់ផ្ចិតអញ្ចឹងយើងប្រើរូបមន្ត p ស្មើ d d ផាយបាទអញ្ចឹងយើងជំនួសលេខចូលមកអញ្ចឹងស្មើ d គឺ10សង់ទីម៉ែត្រអញ្ចឹងកូនយកអា10សង់ទីម៉ែត្រហ្នឹងមកជំនួសកន្លែង b មកហើយតម្លៃរបស់ផាយគឺ 3.14 គ្រូបញ្ជាក់ណាកូន d ផាយហ្នឹងមានន័យថា d គុណឲ្យផាយមានន័យថាអង្កត់ផ្ចិតគុណនឹងផាយណាបាទអញ្ចឹងយើងគុណទៅគឺស្មើនឹងបាទ 31.4 សង់ទីម៉ែត្រអញ្ចឹងកូនកុំភ្លេចដាក់ខ្នាតឲ្យគេណាបាទហើយពេលដែលកូនកណនីឃើញចម្លើយកូនកូនអស់គ្នាកុំភ្លេចគូសបាទគូសអឺបន្ទាត់ក្រោមចម្លើយហ្នឹងមកដើម្បីលោកគ្រូអ្នកគ្រូកូនងាយស្រួលក្នុងការដឹងថាអូអានេះជាចម្លើយរបស់កូនហើយបាទហើយព្យាយាមសរសេររូបមន្តណាសរសេររូបមន្តដោយឲ្យមានរបៀបបែបហ្នឹងមកហើយជំនួសលេខជំនួសតាមរូបមន្តយើងបាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេកយើងចូលមកលំហាត់ខទៀតណាបាទលំហាត់ខកូនមើលខុសគ្នាមិនអានេះប្រវែងពីនេះមកដល់នេះហើយយើងហៅថាអង្កត់ផ្ចិតឬ D ប៉ុន្តែអានេះប្រវែងអង្កត់ដែលគូសពីផ្ចិតមករង្វង់បែបនេះគេហៅថាអីក៏បាទអញ្ចឹងអង្កត់ដែលគូសពីផ្ចិតណាគូសពីផ្ចិតរង្វង់មកប៉ះនឹងរង្វង់បែបនេះអញ្ចឹងគេហៅថាកាមរង្វង់អញ្ចឹងកូនព្យាយាមចំណាំផងព្រោះកូនខ្លះគាត់អត់ចំណាំអារឿងអាកម្មនឹងកត់ផ្ចិតហ្នឹងឯងគាត់ច្រឡំនេះរហូតអញ្ចឹងកត់ចិត្តមានន័យថាគូសពីរង្វង់មួយខាងទៅរង្វង់មួយខាងទៀតទៅប៉ះរង្វង់មួយខាងទៀតកាត់តាមផ្ចិតដល់ពេលកម្មគឺគូសពីចម្ងាយពីផ្ចិតណាមានន័យថាចម្ងាយពីផ្ចិតរង្វង់មកមកមករង្វង់ហ្នឹងគេហៅកម្មអញ្ចឹងមើលខាតពេកយើងជំនួសកាលណាកូនមើលណាកាលណាគេយើងគេប្រាប់កម្មអញ្ចឹងកូនប្រើរូបមន្តនេះរូបមន្តបរិមាត្ររង្វង់គឺរូបមន្តនេះមានន័យថា p ស្មើ 2 r r ផាយណាបាទ p ស្មើ 2 r ផាយតោះអញ្ចឹងយើងជំនួសលេខចូលមកបាទអញ្ចឹងស្មើបាទ2អញ្ចឹងយើងសេ2ដែរមកដោយសាររូបមន្តគេមានលេខ2កូនសេលេខ2ដែរមកមែនទេបាទអញ្ចឹងគុណបាទអញ្ចឹង r វាស្មើប៉ុន្មានគឺ5ម៉ែត្រអញ្ចឹងកូន5ម៉ែត្រមកបាទផាយ 3.14 អញ្ចឹងកូនគុណ 3.14 មក អញ្ចឹងចម្លើយនឹងស្មើគ្នាទេណាបាទដោយសារ1 5 5គុណ2នេះបាទអញ្ចឹងស្មើ 31.4 ម៉ែត្រណាបាទអញ្ចឹងដោយសារនេះលោកគ្រូភ្លេចលុប C ចេញណាអញ្ចឹងតាមពិតនេះ5ម៉ែត្រអញ្ចឹងកន្លែងនេះយើងដាក់ម៉ែត្រដែរមកណាកូនណាបាទអញ្ចឹងកុំឲ្យខាត់ទៅយើងចូលទៅលំហាត់ទី2បាទអញ្ចឹងលំហាត់ទី2គឺគេឲ្យយើងគណនាបរិមាត្របាទកន្លះរង្វង់គុំជាមួយនឹងចតុកោណកែងអញ្ចឹងមានន័យថានេះពីនេះមកដល់នេះគឺជាកន្លះរង្វង់ណាកន្លះរង្វង់បាទហើយពីនេះមកដល់នេះអានេះគេហៅថាចតុកោណកែងអញ្ចឹងមានន័យថារូបហ្នឹងកន្លះរង្វង់គុំដោយចតុកោណកែងបាទហើយយើងស្គាល់ហើយទទឹងរបស់ចតុកោណកែងគឺ3ម៉ែត្រដល់ពេលបណ្ដោយរបស់ចតុកោណកែងនេះគឺ4ម៉ែត្រអញ្ចឹងយើងដឹងនេះប្រវែងពីនេះមកដល់នេះពីនេះមកដល់នេះហើយពីនេះមកដល់នេះយើងដឹងប៉ុន្តែយើងធ្វើមិនបានដឹងប្រវែងនេះមកនេះអញ្ចឹងកូនអាចរកឃើញណាបាទអញ្ចឹងដើម្បីរកប្រវែងរង្វង់បានរកនេះប្រវែងកន្លះរង្វង់នេះបានកូនស្គាល់នេះនេះបណ្ដោយមានន័យថាអង្កត់ចិត្តរបស់រង្វង់កន្លះរង្វង់ហ្នឹងគឺស្មើនឹងបណ្ដោយរបស់ចតុកោណកែងនេះបាទអញ្ចឹងអង្កត់ចិត្តរបស់រង្វង់នេះគឺស្មើនឹងបណ្ដោយចតុកោណកែងអញ្ចឹងយើងរកទាំងអស់គ្នាមកបាទអញ្ចឹងដោយនេះកន្លះរង្វង់ណាកូនកន្លះរង្វង់អញ្ចឹងលោកគ្រូឲ្យយើងស្គាល់អង្កត់ចិត្តបាទអញ្ចឹងអង្កត់ចិត្តវាគឺ4មានន័យថាអង្កត់ចិត្តរង្វង់ហ្នឹងគឺស្មើនឹងបណ្ដោយចតុកោណកែងនេះអញ្ចឹងវា4ណាអញ្ចឹងរូបមន្តបរិមាត្រកន្លះរង្វង់មានន័យថា1/2 d ផាយតោះនេះកូន1/2 d ផាយបាទអញ្ចឹងបូកឲ្យប៉ុន្មានទៀតមានន័យថាប្រវែងរូបហ្នឹងគឺយើងរកចេះរកប្រវែងពីនេះមកនេះពីនេះមកនេះពីនេះមកនេះហើយពីនេះមកដល់នេះអញ្ចឹងមានន័យថាមកជុំហ្នឹងអញ្ចឹងគេអត់ឲ្យកូនរកកន្លែងនេះទេកន្លែងនេះយើងអត់រកទេណាកូនណាកន្លែងហ្នឹងអត់រកទេបាទមានកូនខ្លះគាត់ច្រឡំរកកន្លែងនេះបាទអញ្ចឹងអាហ្នឹងគេអត់ឲ្យរកទេអញ្ចឹងគេឲ្យគេគណនាថាបរិមាត្រកន្លះរង្វង់គុំដោយចតុកោណកែងគេឲ្យរកកន្លែងនេះទេណាបាទអញ្ចឹងអាហ្នឹងយើងយកកន្លះរង្វង់ហ្នឹងកន្លះបរិមាត្ររង្វង់ហ្នឹងបូកឲ្យប្រវែងនេះមកដល់ប្រវែងនេះហើយមកដល់ប្រវែងនេះវិញមកអញ្ចឹងយើងយកកន្លះបរិមាត្ររង្វង់បូក3បូក4បូក3ណាមានន័យបូក3បូក4បូក3បាទតោះឥឡូវយើងគណនាចំនួនលេខចូលមកអញ្ចឹងកន្លះបរិមាត្ររង្វង់គុណនឹង4ណាដោយសារកប់ចិត្តវាស្មើ4ហើយយើងគុណផាយផាយគឺ3.14បាទហើយបូកនេះមិញដែរលោកមកនិយាយប្រាប់កូនកូនយល់កន្លែងហ្នឹងណានេះកន្លែងនេះកូនយល់ហើយបាទអញ្ចឹងកាលណាសេជាទម្រង់ពភាកន្លះអញ្ចេះកូនធ្វើអញ្ចេះកូនយក1នេះមកគុណនឹង4មក1គុណ4ឬក៏កូនអាចយក4នេះមកចែក2នេះសិនក៏បាន4ចែក2ស្មើ2ហើយកូនយកមកគុណ3.14មកអញ្ចឹងកូនឃើញកន្លះរង្វង់ហ្នឹងហើយកន្លះបរិមាត្ររង្វង់ហ្នឹងហើយបាទអញ្ចឹងឬមួយក៏កន្លះរង្វង់កូនយកបរិមាត្ររង្វង់នេះ4ម៉ែត្រហ្នឹងគុណនឹង3.14ហ្នឹងកូនចែក2ទៅឃើញដូចគ្នាណាកូនណាបាទអញ្ចឹងយើងគណនាទៅយកកន្លះបរិមាត្ររង្វង់ហើយបូកទៅឃើញស្មើកន្លះបរិមាត្ររង្វង់នោះស្មើ 6.28 ម៉ែត្រណា 6.28 ម៉ែត្រហើយយើងបូកនេះអញ្ចឹងយើងយក4បូក3បូក3អញ្ចឹង4បូក3 7 7បូក3 10ហើយយើងបូកចូលគ្នាទៀតមកអញ្ចឹងស្មើ 16.28 ម៉ែត្រអញ្ចឹងបរិមាត្រកន្លះរង្វង់ផ្គុំជាមួយនឹងចតុកោណកែងហ្នឹងគឺស្មើនឹង 16.28 ម៉ែត្របាទអញ្ចឹងលំហាត់ទី2យើង ចប់ហើយចឹងកូនទាំងអស់គ្នាបើមានចម្ងល់អីកូនអស់គ្នារៀនធ្វើឡើងវិញមកហើយបើមានចម្ងល់អីសួរលោកគ្រូបន្ថែមណាបាទឥឡូវយើងចូលបន្តទៀតទៅដល់លំហាត់ទី3បាទលំហាត់ទី3ចំណោទទី3នេះគឺគេសួរថាកង់ A វិលបាន7ជុំក្នុង1នាទីរីឯកង់ B វិលបាន4ជុំក្នុង1នាទីតើកង់ណាវិលបានវែងជាងបាទអញ្ចឹងកង់ A នេះជាកង់ A អញ្ចឹងកង់ A នេះមានន័យថាមួយជុំវានេះគឺជាបរិមាត្ររបស់ថាសណាបាទមួយជុំវានេះជាបរិមាត្ររបស់ថាសឬបរិមាត្ររង្វង់កម្មវាគឺ3សង់ទីម៉ែត្របាទអញ្ចឹងដល់ពេលកង់ B មួយជុំវានេះកម្មរបស់វានេះគឺ5សង់ទីម៉ែត្រហើយវាវិលបាន4ជុំក្នុង1នាទីបាទអញ្ចឹងដើម្បីកូនប្រៀបធៀបថាកង់ណាវិលបានវែងជាងតើកូនរកអីគេកូនអញ្ចឹងកូនទៅរកបរិមាត្រវារកបរិមាត្រកង់ហ្នឹងចង់ដឹងថាតើប្រវែងមួយជុំនេះមួយជុំនៃកង់នេះតើមានប្រវែងប៉ុន្មានអញ្ចឹងអាមួយជុំហ្នឹងហើយគឺជាបរិមាត្ររបស់កង់ហ្នឹងហើយហើយកង់ហ្នឹងកូនមើលមើលរៀងអីគេរៀងជាថាសមែនទេអញ្ចឹងបរិមាត្រថាសធ្វើម៉េចអញ្ចឹងកូនយើងមិនរកបរិមាត្រថាសមែនទេកូនបាទតោះអញ្ចឹងយើងរកមករកចម្ងាយកង់ A វិល7ជុំក្នុង1នាទីអញ្ចឹងតើមួយជុំបាទបើមួយជុំវាវិលបានប៉ុណ្ណឹងតើ7ជុំវាវិលបានប៉ុន្មានក្នុង1នាទីអញ្ចឹងយើងរកបរិមាត្រវាណាបាទអញ្ចឹងមួយជុំនេះមួយជុំមានន័យថាគឺបរិមាត្ររង្វង់ហ្នឹងបរិមាត្រកង់ហ្នឹងបាទហើយវាវិលបាន7ជុំអញ្ចឹងកូនយកគុណនឹង7បាទបាទឥឡូវយើងរកគណនាចំនួនលេខចូលមកអញ្ចឹង2នេះយើងសេនើគុណឲ្យ3សង់ទីម៉ែត្រណាដោយសារកម្មវាស្មើ3សង់ទីម៉ែត្រហើយគុណឲ្យផាយ 3.14 ហើយវាវិលបាន7ជុំអញ្ចឹងកូនគុណនឹង7មកអញ្ចឹងស្មើកង់ A ហ្នឹងក្នុង7ជុំហ្នឹងវាវិលបាន 131.88 សង់ទីម៉ែត្របាទអញ្ចឹងហ្នឹងកង់ A កូនតើឥឡូវយើងទៅរកប្រវែងកង់ B ម្ដងអញ្ចឹងកង់ B ធ្វើបិទកម្មវាវែងជាងកង់ A មែនប៉ុន្តែវាវិលបាន4ជុំឯងក្នុង1នាទីអញ្ចឹងយើងរកមកអញ្ចឹងមួយជុំនៃកង់ B គឺប៉ុណ្ណឹងមែនទេកូនមួយជុំនៃកង់ B ប៉ុណ្ណឹងគឺបរិមាត្រវាហើយគុណនឹង4ជុំមកអញ្ចឹងយើងជំនួសលេខចូលមកអញ្ចឹងអានេះ2កម្មរបស់វាស្មើ5សង់ទីម៉ែត្រយើងគុណ5ហើយគុណផាយ 1.14 ហើយគុណឲ្យចំនួនជុំគឺ4ជុំអញ្ចឹងយើងគណនាទៅស្មើ 125.60 សង់ទីម៉ែត្របាទអញ្ចឹងនេះជាការគណនារបស់លោកគ្រូបើសិនកូនអស់នេះកុំភ្លេចធ្វើប្រមាណវិធីឲ្យលោកគ្រូផងណាធ្វើប្រមាណវិធីហ្នឹងកូនគុណមើលឃើញដូចលោកគ្រូយ៉ាងអត់នេះនេះហើយបើគុណឃើញលោកគ្រូគុណត្រូវអីដាក់ត្រូវផងបើថាខុសដាក់ខុសឲ្យលោកគ្រូផងចាំលោកគ្រូចូលទៅ edit ជូនបាទកុំភ្លេចចូលរៀនធ្វើប្រមាណវិធីលោកគ្រូផងណាបាទដោយសារលោកគ្រូមានពេលខ្លីអញ្ចឹងលោកគ្រូបើសិនជាលោកគ្រូនៅគណនាប្រមាណវិធីមួយមួយទៀតយូរបាទហើយលោកគ្រូជឿថាកូនអស់នេះចេះធ្វើឯប្រមាណវិធីហ្នឹងលោកគ្រូថាជឿថាកូនចេះធ្វើហើយបាទកូនអស់នេះអញ្ចឹងយើងបន្តទៀតអញ្ចឹងយើងឆ្លើយមកណាបាទដោយសារកង់ A កូនមើលមើលកង់ A កង់ B ហ្នឹងណាឆ្ងាយជាងណាវែងជាងអញ្ចឹង331វាធំជាង125ណាយើងបាច់ប្រៀបធៀបតាចំនួនទស្សភាគឯងអញ្ចឹងមានន័យថាកង់ A វិលបានវែងជាងកង់ B បាទតោះតទៀតកូនចំណោទទី4ចំណោទទី4បាទនេះកូននេះគេថាគេមានខ្សែប្រវែងប៉ុណ្ណឹងប្រវែង3140សង់ទីម៉ែត្រខ្សែហ្នឹងនេះខ្សែនេះម្ដុំនេះប្រវែងវាគឺ3140សង់ទីម៉ែត្រហើយគេសួរថាតើគេអាចយកខ្សែហ្នឹងយកមករុំលើស៊ីឡាំងហ្នឹងបាទរុំលើស៊ីឡាំងដែលមានកម្ម 10សង់ទីម៉ែត្រហ្នឹងបានប៉ុន្មានជុំបើខ្សែហ្នឹងមានប្រវែងប៉ុណ្ណឹងហើយតើមុខអឺស៊ីឡាំងហ្នឹងរុំស៊ីឡាំងកាំ10សង់ទីម៉ែត្រហ្នឹងបានប៉ុន្មានជុំបាទអញ្ចឹងដើម្បីកូនដឹងចំនួនជុំដែលខ្សែនឹងរុំស៊ីឡាំងហ្នឹងតើកូនដឹងអីគេកូននេះដឹងបរិមាត្រមុខកាត់វានេះនេះនេះដឹងអាហ្នឹងបរិមាត្រមុខកាត់ហ្នឹងសិនហើយដើម្បីដឹងបរិមាត្រមុខកាត់ស៊ីឡាំងហ្នឹងកូនធ្វើម៉េចក៏រកបរិមាត្រវានឹងមកណាបាទរកបរិមាត្រហ្នឹងរកឃើញទេបាទកូនរកឃើញទេព្រោះវាថាឃើញនៅថាយើងបរិមាត្ររង្វង់គឺ P ស្មើ 2R ផាយឥឡូវគេប្រាប់ឲ្យថាណែមែនទេបាទគេប្រាប់ R ហើយគេប្រាប់កាំអញ្ចឹងរឿងអីរកមិនឃើញតោះឥឡូវរកឃើញមករកមកបាទអញ្ចឹងយើងប្រើរូបមន្តនឹងមក P ស្មើ 2R ផាយហើយយើងនោះលេខមកបាទអញ្ចឹង2គុណអញ្ចឹងយើងរកមុខកាត់ស៊ីឡាំងហ្នឹងមែនទេកូនយើងយក2គុណនឹង R គុណនឹងផាយអញ្ចឹង R គឺកាំហ្នឹងគឺ10សង់ទីម៉ែត្រហើយគុណនឹងផាយ3.14បាទអញ្ចឹងស្មើ 62.80 សង់ទីម៉ែត្រអញ្ចឹងមានន័យថាមួយជុំស៊ីឡាំងហ្នឹងគឺស្មើនឹង 62.80 សង់ទីម៉ែត្របាទអញ្ចឹងមួយជុំប៉ុណ្ណឹងអញ្ចឹងប្រវែងខ្សែទាំងអស់ហ្នឹងរួមប៉ុន្មានបានប៉ុន្មានជុំអញ្ចឹងយើងរកចំនួនជុំតែខ្សែរុំស៊ីឡាំងហ្នឹងមកអញ្ចឹងយើងយកប្រវែងខ្សែសរុបមែនទេកូនរកប្រវែងខ្សែទាំងអស់ហ្នឹងយកមកចែកឲ្យមួយជុំមកបាទអញ្ចឹងយក3140សង់ទីម៉ែត្រចែកឲ្យ 62.80 សង់ទីម៉ែត្រណាអញ្ចឹងយើងចែកទៅបាន50ជុំណាបាទអញ្ចឹងមានន័យថាខ្សែហ្នឹងបាទខ្សែមួយដុំហ្នឹងដែលមានប្រវែង3140សង់ទីម៉ែត្រហ្នឹងអាចរុំលើស៊ីឡាំងហ្នឹងរុំស៊ីឡាំងហ្នឹងបានចំនួន50ជុំបាទសួស្តីកូនៗអរគ្នាឥឡូវយើងមកដល់ចំណោទទី5យើងគឺគេថារង្វង់មួយមានបរិមាត្រ 3.188 ម៉ែត្រហើយគេសួររកប្រវែងកាំនៃរង្វង់នេះបាទអញ្ចឹងចំណោទទី1ទី2ទី3ទី4ខាងលើមកគេសួររកបរិមាត្ររហូតមែនទេកូនបាទដល់មកដល់ចំណោទទី5នេះគេឈប់សួររកបរិមាត្រហើយគេប្រាប់បរិមាត្រហើយគេសួររកប្រវែងកាំរង្វង់នឹងវិញអញ្ចឹងដើម្បីរកប្រវែងកាំរង្វង់កូនអស់គ្នាធ្វើម៉េចបាទអញ្ចឹងកូនដឹងហើយថារូបមន្តបរិមាត្ររង្វង់គឺស្មើ 2R ផាយអញ្ចឹងដើម្បីរកកាំរង្វង់យើងធ្វើម៉េចអញ្ចឹងដើម្បីរកកាំរង្វង់អញ្ចឹងកូនត្រូវយកបរិមាត្រនេះយកបរិមាត្រហ្នឹងមកចែកឲ្យ2គុណឲ្យផាយបាទឬយើងហៅថា2ផាយណាយើងហៅថា2ផាយបាទអញ្ចឹងលោកគ្រូបញ្ជាក់មួយទៀតបើសិនជាគេប្រាប់បង្កប់ចិត្តគឺកូនប្រើរូបមន្តនេះមែនទេ P ស្មើ D ផាយប៉ុន្តែបើសិនជាគេចង់គេប្រាប់បរិមាត្រហើយគេសួរយើងរកបង្កប់ចិត្តអញ្ចឹងកូនប្រើ D ស្មើ P ចែកឲ្យផាយមានន័យថាបង្កប់ចិត្តស្មើបរិមាត្រចែកឲ្យផាយបាទអញ្ចឹងកុំឲ្យខាតពេកតោះឥឡូវយើងទៅរកលំហាត់យើងដោយសារយើងដឹងណាវិធីរកកម្មណាអញ្ចឹងរកប្រវែងកម្មរង្វង់អញ្ចឹងយើងប្រើរូបមន្តហ្នឹងមកបាទកម្មស្មើ P ចែកឲ្យ2ផាយអញ្ចឹងយើងជំនួស P បរិមាត្រយើងគឺប៉ុន្មានយើងជំនួសចូលមក 13.188 ម៉ែត្របាទហើយយើងចែកឲ្យប៉ុន្មាន2ផាយមានន័យថា2គុណឲ្យផាយផាយគឺ 3.14 បាទអញ្ចឹងអានេះអត់មានតនអីគេអានេះយើងសេសិនមកហើយយើងយក2គុណ 3.14 មកស្មើ 6.28 បាទអញ្ចឹងស្មើបាទកម្មរបស់វាគឺស្មើនឹង 2.1 ម៉ែត្របាទអញ្ចឹងអានេះលោកគ្រូអត់បាននាំកូនចែកទេអញ្ចឹងកូនសាកបងរៀនធ្វើប្រហែលធីចែកទាំងអស់គ្នាណាតើឃើញដូចលោកគ្រូអត់បាទអញ្ចឹងកូនសាកបងរៀនធ្វើមកហើយបើសិនជាឃើញដូចលោកគ្រូជួយប្រាប់ចម្លើយលោកគ្រូមកថាត្រូវអត់នេះចម្លើយលោកគ្រូបាទអញ្ចឹងកូនរៀនធ្វើប្រហែលធីទាំងអស់គ្នាមកណាបាទអរគុណច្រើនបងប្អូនអរគ្នាសប្បាយតំណាងល្អហើយមានចម្ងល់អីអាច comment សួរលោកគ្រូបានបាទអរគុណ